សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានវីដេអូคลิปថ្មីមួយដើម្បីចែកម្លែកទៅកាន់បងប្អូនទាំងអស់គ្នាអំពីវិធីសាស្ត្រក្នុងការប្រើប្រាស់កម្មវិធីកាត់តវីដេអូដោយប្រើប្រាស់កម្មវិធីមួយឈ្មោះថា Window Editor នៅក្នុង Windows 10 អញ្ចឹងដើម្បីប្រើប្រាស់សូមអញ្ជើញចូលទស្សនារបស់គ្នាដូចតទៅសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូคลิปថ្មីមួយដើម្បីចែកម្លែកទៅបងប្អូនទាំងអស់គ្នាអំពីការប្រើប្រាស់កម្មវិធីកាត់តវីដេអូមួយឈ្មោះថា Video Editor ហើយសូមបញ្ជាក់ផងដែរថាកម្មវិធី Video Editor នេះគឺមានស្រាប់នៅក្នុងពពួកកម្មវិធី Windows 10 ចឹងបងប្អូនដែលប្រើប្រាស់កុំព្យូទ័រដែលប្រើ Windows 10 អាចប្រើប្រាស់កម្មវិធីនេះបានក្នុងការកាត់តវីដេអូចឹងដើម្បីចាប់ដើមយើងត្រូវដឹងថាកម្មវិធីកាត់តវីដេអូវាមានច្រើនកម្មវិធីដែលគេប្រើប្រាស់ទៅតាមការងារជាក់ស្ដែងហើយបងប្អូនដែលរៀនជំនាញកាត់តវីដេអូក៏ដឹងហើយកម្មវិធីកាត់តវាមានប្រភេទរបស់វាច្រើនដែលយើងប្រើប្រាស់ទូទៅតែនៅក្នុងវីដេអូនេះខ្ញុំប្រើបងប្អូននឹងបង្ហាញបងប្អូនអំពីការងាយដោយយើងមិនចាំបាច់ដំឡើង Windows កម្មវិធីផ្សេងៗដោយយើងគ្រាន់តែជ្រើសរើសកម្មវិធីដែលមានស្រាប់នៅក្នុង Windows 10 តែម្ដងគឺសូមបញ្ជាក់ណាកម្មវិធីនោះសម្រាប់តែបងប្អូនដែលប្រើកុំព្យូទ័រទៅលើ Windows 10 ទើបវាមានកម្មវិធីនោះអញ្ចឹងដើម្បីប្រើប្រាស់បានទីមួយបងប្អូនចុចត្រង់កន្លែងចិត្តវាមកដាក់ថា Type here to search យើងនិយាយពីថា video វានឹងឃើញវា app មួយឈ្មោះថា Video Editor ណាយើងคลิกលើវាដាក់វា full screen មកចុះឥឡូវខ្ញុំបង្ហាញអំពីរបៀបទៅវិធីសាស្ត្រក្នុងការប្រើប្រាស់បងប្អូនបើកកម្មវិធីមកវានឹងឃើញគេថា Welcome back to Video Editor នៅខាងក្រោមនោះវាមានពាក្យ New Project អញ្ចឹងយើងបង្កើត project ថ្មីយើងអាចចុចលើពាក្យថា New Project មកហើយយើងដាក់ចំណងជើង project យើងចង់ធ្វើពីអីណាយើងអាចបំពេញproject name យើងចាំរងចាំបន្តិចវានឹងលោតឲ្យយើងបំពេញឡើយនេះ name យកវីដេអូយើងដាក់មកតេស្តហើយយើងដាក់នេះយើងដាក់តេស្តវីដេអូអូខេបាទយើងអូខេទៅវានឹងឲ្យយើងadd វីដេអូដែលយើងត្រូវការកាត់តដើម្បីរៀបចំវីដេអូថ្មីមួយយើងត្រូវ add វីដេអូដែលយើងត្រូវការកាត់តបញ្ចូលនៅក្នុងproject library របស់យើងណាយើងចុចលើពាក្យ add ពេលដែលបងប្អូនចុច add ទៅវានឹងបង្ហាញ3នៅក្នុងនោះវាមាន from this PC គេថាយើងទាញយកវីដេអូពីកុំព្យូទ័រមួយទៀតវាដាក់ from my collection ដែលទាញយកវីដេអូតាមរយៈការរក្សាទុកទីតាំងណាមួយដែលយើងcopy ទុកនៅក្នុង folder ណាមួយដែលយើងយកទី3វាថាយើង from the web ដែលថាយើងទាញទៅលើទាញវីដេអូពី web YouTube ពី web ផ្សេងៗក្នុងការប្រើប្រាស់អ៊ីនធឺណិតខ្ញុំ recommend ឲ្យបងប្អូនពីក្រោយយើងប្រើ from this PC បាទ
ហើយយើងចាប់ដើមselect file វីដេអូណាមួយមកដែលបងប្អូនមាននៅក្នុងcomputer របស់យើងណាយើងថាយើងយកនៅក្នុង drive D យើងមានវីដេអូនេះចម្រៀងមួយខ្ញុំដាក់មកចុះគេថាកាត់តគឺយើងកែច្នៃវីដេអូពី original ទៅជាវីដេអូថ្មីមួយទៀតណាវាឲ្យពី PC យកវីដេអូខុសហើយយើង download ទៅយើងអាចជ្រើសរើសក្នុងកន្លែងទីតាំង download ទៅបាទតែយើងចោលរឿងមួយយើង convert វាចឹងគេថាកាត់តវាថាយើងថាតែឆ្នៃឬក៏ design វីដេអូមួយផ្សេងពីវីដេអូដើមណាមានថាយើងអាចចម្បាញឬក៏ mix វីដេអូ2 3បញ្ចម្បាញចូលគ្នាតាមរយៈការកាត់តរបស់យើងអាច add វីដេអូផ្សេងទៀតច្រើនទៅតាមការចង់បានរបស់យើងយើង select file វីដេអូយើងមកណាយើងចង់បានវីដេអូណាយើងត្រូវការ select យើងយើងអាស្រ័យទៅលើការ design ទៀតឥឡូវយើងទៅជាដូចយើងឧទាហរណ៍វីដេអូ2ហ្នឹងជាឧទាហរណ៍ក្នុងការបង្ហាញបងប្អូនបន្ទាប់ពីបង add វាចូលហើយបងប្អូនត្រូវទាញមកលើត្រាំ item from the project ណា draw ត្រាំមកថា draw យើងទាញវាចូលនៅក្នុងនេះ source board យើងនេះយើងចាប់ទាញមកដាក់ខាងក្រោមដើម្បីរៀបចំវីដេអូយើងនេះចឹងនេះវីដេអូខ្ញុំមានវីដេអូ2ដើម្បី merge និងបំបាញ់វីដេអូនឹងចូលគ្នាណាយើងអាច play សាកដល់មួយចឹងវីដេអូរបស់យើងមានរយៈពេល43នាទីទឹកដើម្បីតែធ្វើនេះគឺវីដេអូនេះគឺចង់ហើយបងប្អូនចង់ធ្វើកាត់ឬក៏កែនៅចំណុចណាមួយចេញពីវីដេអូដើមឥឡូវខ្ញុំចង់កាត់ឥឡូវខ្ញុំយកចំណុចនៅលើនេះវាមាន add title bar វាមាន trim វាមាន split text 3D white filter skip ចឹងកន្លែង add title កាតហ្នឹងយើង add background add title ទៅលើវីដេអូឲ្យយើងថាឥឡូវបងប្អូនចង់ add អីមួយនៅលើវីដេអូហ្នឹងយើងចុចពីមួយហ្នឹងវានឹង add ចូលទៅយើងចង់ move វាមកដើមមួយនេះមកដើមនេះចុចវាចុះជាងទៅហើយយើង add ទៅលើខ្លះទី1គឺរយៈពេលរបស់វាក្នុងការបង្ហាញប្រហែលសេកុងយើងចុច duration 3សេកុងណាវាមាន3វាមាន7តែយើង5តែយើងអាចវាយចូលខ្លួនឯងបានណាតែនេះយើងសេអក្សរមកណាយើងដាក់អីគេមាន title យើងសេបានគឺអីសេមកណាដាក់ T N complete បាទនេះមាន simple វាមានតាយវាផ្សេងចង់បាន mode ស្គាល់មិនទេវាមានទៅតាមប្រភេទហើយយើងជ្រើសរើសបានណាហើយកន្លែង layout នេះគឺឲ្យយើងរើសកំណត់ទីតាំងបង្ហាញនៅខាងលើវាមានបណ្ដាលមានក្រោមមានឆ្វេងមានស្ដាំអូខេហើយយើងចង់បានប៉ុណ្ណឹងយើងដានវាមកហើយយើង play ម្ដងសាកបងនេះ
ចឹងវាមានរយៈពេលហ្នឹងគឺ5ចុងវានៅចូលទីថ្មី10ទីហ្នឹងវានៅចូលគឺថាយើងនៅក្នុងហ្នឹងវាមាន3ព្រីមនេះគឺយើងចង់កាត់ចំណុចណាមួយដែលយើងធ្វើការកាត់យកចង់បាននៅលើវីដេអូឲ្យយើងអាចព្រីមអញ្ចឹងព្រីមនេះយើងផ្លេមកបងចង់កាត់ចំណុចទៅតទៅមួយតែហើយយើងទាញនេះចំណុចខាងក្រោមនេះឲ្យដល់ចំណុចដែលវាផ្លេដល់វិញគេថាមិញវាកាត់ចោលណាប៉ុណ្ណឹងអញ្ចឹងយើងដាននេះមកយើងសាកដងផ្លេម្ដងទៀតណាÔi dạ. យើងបានកាត់ហើយមកចូលកាត់ពីចំណុចយើងព្រីមនេះយើងអាចកាត់ពីចុងមកខាងនេះបានយើងអូសមកចំណុចនេះដល់នៅទៅកាត់នាទីណាយើងទៅកាត់ណាដាននេះទៅយើងកាត់ផ្លេតនេះថាយើងចាយដាច់វាពី2ដាននេះមកយើងកាត់វីដេអូនេះគេមកតែយើងកាត់ពី2ហើយវីដេអូ40នាទីហ្នឹងវាកាត់តែនេះវាអសរគ្នាទេនេះវា effect នៅ style លើវីដេអូយើងចង់បានលើប៉ោងអញ្ចឹង TV បាននោះមកវាមិនលឹមវាថានេះកាយពលឺយើងកាយវីដេអូចំណល់គេកុំឲ្យឆ្លប់ copyright នោះយើងអាចកាយពលឺកាយសម្លេងបានហ្នឹងណានេះសម្លេងពីសម្លេងឲ្យវានិយាយញាប់វានិយាយ slow មកដកមកយើងអាចទៅទីមកមានឲ្យយើងរើសនៅប៉ះណាវីដេអូនោះវាយើងនិយាយមកថាប៉ះហ្នឹងញាប់ជាង original វាណាបាទ remove ចោលលុបហើយយើងចង់បាន background music នេះគឺ audio យកចាក់ background នេះហើយយើង video play ផងវាមានជាសម្លេងអីផ្សេងទៅក្រោយនេះយើងដាក់នេះមកពេលយើង play យើងលុបវាហើយវាលឺពេកនេះ sound នេះណាតែយើងចង់ដោះវិញវាណាននឹងមកឬយើងអាចយកជា file audio ហើយ download ចេញពី YouTube អីយើងអាចនេះកន្លែងនេះវាមានគេដាក់ custom audio ហ្នឹងវាថាយើងយក add file ទៅ tape audio វាច្រើនណានេះត្រូវមាននោះក៏យកទៅ tape audio មិនវាស្គាល់ណា audio file នេះពួកយើងបានយក play មកមាន play ពីម៉ែតូចលឹកទៅក៏អារម្មណ៍មិនលើខ្លួនដល់អង្គុយចឹងចឹងអាពីរនេះខុសគ្នា background នេះវាថាយើងយកមានស្រាប់ដល់នេះយើងអាចតាម add ជាស្រាប់ audio ផ្សេងក្នុង file ដែលយើងត្រូវការណាតែនេះសម្រាប់ save វាសម្បាញ់ហើយយើងកាត់តអីរៀបចំទៅលើវីដេអូយើងរៀបរាល់ហើយយើងអាច finish វីដេអូមកហើយយើង export ហើយយើងរើទីតាំងមកវានឹងបង្កើតជា file វីដេអូថ្មីមួយដែលជាវីដេអូដែលយើងបានកាត់តរៀបចំមកណាដាក់ឈ្មោះទៅអីទៅវានឹង export ទៅវានឹងកើតបាន file ថ្មីមួយហ្នឹងគោលដៅគឺយើងបង្ហាញទៅលើប្រព័ន្ធហ្នឹងនៅក្នុងកម្មវិធី video editor ដែលយើងមានស្រាប់ app យើងស្រាប់នៅក្នុង Windows 10 ពពួក Windows 10 ឡើងណាចឹងមានចង្អុលអីយើងអាចស្រាវជ្រាវលើនឹងបន្ថែមទៅតែខ្លួនឯងទៅ
trong video dưới miên một phần nắng trong ca bằng hai cho nên cam chi chặt to đầy ra thì cam như nhí đo như mình ra cam chi là dương sợ lại là người ta miên sát một nông video thêm đâu mà theo miên từng là lấy ai thì mình xưa nên thằng sau video đọc nhóm nên mình xưa ca mọi ra chưa được hàng trong video dưới miên mình nấu không ở cuốn cùng ra ca cũng là